Shubha Phanratana B2B Cambodia នេះគឺជាបច្ចុប្បន្នភាពទីផ្សារសម្រាប់ថ្ងៃទី18ខែកក្កដាឆ្នាំ2024សន្ទុះផ្សារមូលបត្រកម្ពុជាបានកើនឡើង 1.05 ពិន្ទុឬ 0.25% ដល់ 415.87 ទំហំជួញដូរសរុបមានកម្រិតខ្ពស់ជាងកាលពីម្សិលមិញដែលមានភាគហ៊ុនផ្លាស់ប្ដូរដៃចំនួន 121,111 បានផ្លាស់ប្ដូរដៃក្នុងតម្លៃសរុប 537.7 លានរៀលឬប្រហែល 130,900 ដុល្លារភាគហ៊ុនចំនួន4បានកើនឡើងនៅលើផ្សារគោលដោយកំពុងផែស្វយ័តក្រុងភ្នំពេញបាននាំមុខទីផ្សារគឺកើនឡើង 1.81% ឬ180រៀលដល់ 15,780 រៀលក្នុងមួយហ៊ុនបន្ទាប់មកគឺក្រុមហ៊ុន Grand Twin International បានកើនឡើង 0.90% ឬ30រៀលដល់ 3,350 រៀលក្នុងមួយហ៊ុនភាគហ៊ុនផ្សេងទៀតដែលកើនឡើងផងដែរគឺក្រុមហ៊ុន Meili Jiguk Education និងក្រុមហ៊ុន Camp GSM នៅថ្ងៃនេះភាគហ៊ុនតែមួយប៉ុណ្ណោះដែលបានធ្លាក់ចុះគឺកំពុងផែស្វយ័តក្រុងព្រះសីហនុបានធ្លាក់ចុះ 0.17% ឬ20រៀលមកនៅត្រឹម 12,080 រៀលក្នុងមួយហ៊ុនភាគហ៊ុនចំនួន4ដែលនៅសេសសល់នៅលើផ្សារគោលរួមមានរដ្ឋកោះទឹកស្វយ័តក្រុងភ្នំពេញតំបន់សេដ្ឋកិច្ចពិសេសភ្នំពេញធនាគារអេស៊ីលីដានិងក្រុមហ៊ុន Pastic Cambodia PLC នៅរក្សាតម្លៃដដែលនៅលើផ្សារកំណានក្រុមហ៊ុន Cheslang បានកើនឡើង 1.98% ឬ70រៀលទៅ 3,600 រៀលក្នុងមួយហ៊ុនគណៈតម្លៃភាគហ៊ុនរបស់ DBD Engineering នៅដដែលសម្រាប់ថ្ងៃទី4ជាប់ជាប់គ្នាគឺ 2,090 រៀលក្នុងមួយហ៊ុនតំបន់សេដ្ឋកិច្ចពិសេសភ្នំពេញបានកត់ត្រាទំហំជួញដូរខ្ពស់បំផុតនៅថ្ងៃនេះជាមួយនឹងភាគហ៊ុនចំនួន 51,170 ដែលបានផ្លាស់ប្ដូរដៃក្នុងតម្លៃសរុបប្រហែល 115.6 លានរៀលឬ 28,170 ដុល្លារអាមេរិកដែលស្មើនឹង 40% នៃភាគហ៊ុនទាំងអស់ដែលត្រូវបានជួញដូរនៅថ្ងៃទី18ខែកក្កដានេះក្រុមហ៊ុន Grand Twin International បានកត់ត្រាទំហំជួញដូរខ្ពស់បំផុតទី2សម្រាប់ថ្ងៃនេះជាមួយនឹងភាគហ៊ុនចំនួន 23,798 បានផ្លាស់ប្ដូរដៃដែលស្មើនឹង 7.19% នៃទំហំជួញដូរសម្រាប់ថ្ងៃប្រហ័សអត្រាប្រាក់ប្រាក់រៀលទៅដុល្លារអាមេរិកបានថ្លៃចុះបន្តិចមក4,107រៀលក្នុង1ដុល្លារខណៈសន្ទុះប្រាក់ដុល្លារអាមេរិកបានថយចុះបន្តិចមក 103.83នៅក្នុងព័ត៌មានទីផ្សារផ្សេងទៀតក្រុមហ៊ុនតៃកូតិកបានប្រកាសថាកណ្ដាលវិនិយោគរបស់ខ្លួននិងសាធារណជនថាលោកគ្វាជីនហុងត្រូវបានជ្រើសរើសជានាយកប្រតិបត្តិថ្មីរបស់ក្រុមហ៊ុនគាត់ត្រូវបានប្រកាសចូលកាន់តំណែងនៅថ្ងៃទី1ខែមិថុនាឆ្នាំ2024ប៉ុន្តែត្រូវបានតែងតាំងជាផ្លូវការដោយក្រុមប្រឹក្សាភិបាលនៅថ្ងៃទី18ខែកក្កដាឆ្នាំ2024ក្រុមហ៊ុនតៃកូតិក Limited ជាក្រុមហ៊ុនហេដ្ឋារចនាសម្ព័ន្ធទូគមនាគមន៍នៃក្រុមហ៊ុន Royal Group ពីមុនបានចាប់ផ្ដើមដាក់ឲ្យដំណើរការជាផ្លូវការនៅសញ្ញាបានដែលមានតម្លៃ20លានដុល្លារអាមេរិកនៅលើផ្សារមូលបត្រកម្ពុជាជាលើកទី2នៅដើមខែមករាឆ្នាំ2024កាសែត Khmer Times នៅថ្ងៃនេះផងដែរបានរាយការណ៍ថាក្រុមហ៊ុនសាជីវកម្មផ្លូវនិងស្ពានចិន CRBC បានបញ្ចប់ហើយនៅការសិក្សាលទ្ធភាពសម្រាប់គម្រោងផ្លូវល្បឿនលឿនភ្នំពេញសៀមរាបប៉ោយប៉ែតខណៈបច្ចុប្បន្នកំពុងចងក្រងនៅរបាយការណ៍ដាក់ជូនរដ្ឋាភិបាលកម្ពុជាដើម្បីពិនិត្យនិងវិតម្លៃនេះគឺជាគម្រោងផ្លូវល្បឿនលឿនទី3របស់កម្ពុជាបន្ទាប់ពីផ្លូវល្បឿនលឿនទី2គឺភ្នំពេញបាវិតបានចាប់ផ្ដើមសាងសង់នៅក្នុងឆ្នាំ2023យោងតាមការសិក្សាលទ្ធភាពនេះគម្រោងផ្លូវល្បឿនលឿននឹងចាក់ចេញជាពីរដំណាក់កាលដំណាក់កាលទី1មានប្រវែង249គីឡូម៉ែត្រគឺពីភ្នំពេញទៅសៀមរាបនិងចំណាយថវិកាចំនួន 2.5 លានដុល្លារដំណាក់កាលទី2គឺសៀមរាបទៅប៉ោយប៉ែតមានប្រវែង151គីឡូម៉ែត្រនិងចំណាយថវិកាប៉ាន់ស្មាន 1.7 ពាន់លានដុល្លារ
តម្លៃប្រេងបានបន្តកើនឡើងនៅថ្ងៃប្រហ័នដោយបានជំរុញដល់ការធ្លាក់ចុះខ្លាំងជាងការរំពឹងទុកនៅក្នុងការស្តុកប្រេងឆៅនៅសហរដ្ឋអាមេរិកទិន្នន័យពីរដ្ឋបាលព័ត៌មានធម្មពលរបស់អាមេរិកបានបង្ហាញថាស្តុកប្រេងឆៅរបស់សហរដ្ឋអាមេរិកបានធ្លាក់ចុះចំនួន 4.9 លានបារ៉ែលកាលពីសប្តាហ៍មុនកិច្ចសន្យាអនាគតប្រេងឆៅប្រិនបានកើនឡើង41សេនឬ 0.5% ដល់ 85.49 ដុល្លារអាមេរិកក្នុងមួយបារ៉ែលទន្ទឹមនឹងនេះតម្លៃមាសបានកើនឡើងជិតដល់កម្រិតខ្ពស់បំផុតខណៈដែលមានការកើនឡើងនៃការរំពឹងទុកចំពោះការកាត់បន្ថយអត្រាការប្រាក់របស់សហរដ្ឋអាមេរិកនៅក្នុងខែកញ្ញាដែលបានជំរុញឲ្យមានតម្រូវការមាសកាន់តែខ្លាំងមីជុនដូភ្លៀមភ្លៀម spot curve បានកើនឡើង 0.5% នៅ 2470.62 ដុល្លារអាមេរិកក្នុងមួយអោនតម្លៃបានឡើងដល់កម្រិតខ្ពស់បំផុតគឺ 2482.60 ដុល្លារអាមេរិកកាលពីថ្ងៃពុធអនាគតមីរបស់សហរដ្ឋអាមេរិកបានកើនឡើង 0.5% ដល់ 2172.10 ដុល្លារអាមេរិកផងដែរការស្ទុះងើបឡើងវិញនៃតម្លៃភាគហ៊ុនរបស់ក្រុមហ៊ុនផលិតបន្ទះជីបបានធ្វើឲ្យកិច្ចសន្យាអនាគតរបស់ Nasdaq និង S&P 500បានកើនឡើងនៅថ្ងៃប្រហ័សនេះគឺបន្ទាប់ពីភាពរឹងមាំនៃរបាយការណ៍ហិរញ្ញវត្ថុរបស់ក្រុមហ៊ុន Taiwan Semiconductor Manufacturing Co. ដែលបានជំរុញឲ្យហ៊ុននៃវិស័យផលិតបន្ទះជីបមានការកើនឡើងអនាគតរបស់ដូក៏បានធ្លាក់ចុះបន្តផងដែរបន្ទាប់ពីសន្ទុះនេះបានធ្លាក់ចុះជាលើកទី3ជាប់គ្នាកាលពីថ្ងៃពុធគិតត្រឹមពេលនៃការបិទផ្សារនៅកម្ពុជាអនាគតភាគហ៊ុនរបស់ដូបានធ្លាក់ចុះ 0.1% ខណៈដែល S&P 500បានកើនឡើង 0.28% ហើយ Nasdaq បានកើនឡើង 0.58% អរគុណសម្រាប់ការទស្សនានេះគឺជាបច្ចុប្បន្នភាពទីផ្សារប្រចាំថ្ងៃរបស់ B2B Cambodia